ង់ឲ្យស្បែកមានសុខភាពល្អកុំភ្លេចញ៉ាំទឹកតាមចំនួនកំណត់គ្នាយើងច្បាស់ជាបានដឹងហើយថាទឹកដើរតួនាទីយ៉ាងសំខាន់ក្នុងការរំលាយអាហាររបត់ឈាមរត់ការស្រូបនៅសារធាតុទឹកនិងការចិញ្ចឹមនិងការបញ្ចេញជាតិពុលក្រៅពីនេះការផឹកទឹកឲ្យបានគ្រប់គ្រាន់ជារៀងរាល់ថ្ងៃជួយរក្សាមុខងារឲ្យរាងកាយបានល្អចោះអាចមានផលល្អសម្រាប់សុខភាពស្បែកដែរឬទេបើមានមែនតើមានអ្វីខ្លះតោះយើងទៅស្ដាប់ចម្លើយទាំងអស់គ្នា1ផលប៉ះពាល់ឲ្យវិជ្ជមានលើស្បែកពេលខ្វះជាតិទឹកស្បែករបស់យើងដូចជាសរីរាង្គដទៃទៀតនៃរាងកាយដែលកើតចេញពីកោសិកាកោសិកាស្បែកក៏ដូចជាកោសិកាដទៃទៀតដែរដែលផ្សំពីសារធាតុទឹកទាំងអស់គ្រប់រាងកាយទាំងអស់ត្រូវការទឹកសម្រាប់ដំណើរការបានល្អនៅពេលដែលរាងកាយយើងស្រូបយកជាតិទឹកមិនបានគ្រប់គ្រាន់នោះឈាមរបស់យើងនឹងទាញចេញក្រៅពីកោសិកាស្បែកជាលទ្ធផលធ្វើឲ្យស្បែករបស់យើងប្រែទៅជាស្ងួតនិងស្ងួតតឹងជ្រួញជ្រួញដែលបណ្ដាលមកពីការកង្វះជាតិទឹកស្បែកស្ងួតគឺគ្មានភាពបត់បែននិងយឺតហើយស្នាមជ្រួញក៏កើតបានឡើងជារៀងរាល់ថ្ងៃប្រសិនបើរាងកាយយើងខ្សោះជាតិទឹករយៈពេលយូរនោះស្បែកយើងនឹងវិវត្តកាន់តែចាស់ជាងវ័យនៅពេលដែលយើងផឹកទឹកចូលទៅក្នុងខ្លួនទឹកនឹងទៅដល់សរីរាង្គដទៃទៀតមុនពេលទៅដល់ស្បែកដូច្នេះយើងគួរតែផឹកទឹកឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យស្បែករបស់យើងអាចរក្សាទុកជាតិសារធាតុទឹកនេះបានខ្លះនៅពេលដែលស្បែករបស់យើងមានជាតិទឹកនោះស្បែកនឹងមានភាពប្រសើរឡើងនិងជៀសផុតពីភាពជ្រីវជ្រួញបានទី2ការថែទាំស្បែកផ្សេងផ្សេងទៀតក្រៅពីការញ៉ាំទឹកយើងក៏អាចលាបសារជាតិសំណើមលើស្បែករយៈពេល2នាទីបន្ទាប់ពីបានត្រាំទឹកឬក៏ងូតទឹករួចការធ្វើបែបនេះជាចាំបាច់ណាស់ព្រោះបន្ទាប់ពីអ្នកត្រាំទឹកឬក៏ងូតទឹករួចស្បែករបស់យើងនឹងមានភាពការស្រូបយកផលិតផលថែរក្សាស្បែកបានល្អទី3ចំណោះជាតិទឹកដែលត្រូវញ៉ាំជាទូទៅតាមការណែនាំយើងត្រូវផឹកទឹកពី6ទៅ8កែវក្នុងមួយថ្ងៃហើយកែវនីមួយៗត្រូវមានចំណុះប្រហែលជា240មីលីលីត្រការផឹកទឹកឲ្យបានគ្រប់គ្រាន់អាចជួយសម្អាតជាតិពុលចេញពីរាងកាយក៏ដូចជាស្បែករបស់យើងបានផងដែរវិធីមួយទៀតដើម្បីឲ្យដឹងថាយើងបានផឹកទឹកគ្រប់គ្រាន់នេះគឺមើលទៅលើពណ៌ទឹកនោមរបស់យើងទឹកនោមរបស់យើងមានពណ៌លឿងស្លេកបង្ហាញថាយើងមានសុខភាពល្អនិងមានជាតិទឹកគ្រប់គ្រាន់ប្រសិនបើទឹកនោមរបស់យើងមានពណ៌លឿងនោះយើងចាំបាច់ត្រូវតែផឹកទឹកបន្ថែមទៀតប្រសិនបើទឹកនោមរបស់យើងមានពណ៌សមានន័យថាយើងបានផឹកទឹកច្រើនពេកប្រហែលជាធ្វើឲ្យក្រលៀនយើងធ្វើការហូបកំណត់ក្នុងករណីមានសំណួរឬក៏មានចម្ងល់យ៉ាងណាតើតើទៅនឹងអត្ថបទសុខភាពនេះអ្នកទាំងអស់គ្នាអាចទម្លាក់នៅខមមិនខាងក្រោមបើពេញចិត្តនឹងចំពោះវីដេអូសុខភាពនេះស
ូមកុំភ្លេចជួយ Subscribe នៅ Channel នេះផងហើយក៏សូមអភ័យទោសចំពោះកំហុសខុសឆ្គងដែលកើតឡើងដោយចេតនាក្នុងការអានរបស់ខ្ញុំជួបគ្នានៅអត្ថបទក្រោយៗទៀតអរគុណ